បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរ Sporting News នឹងនាំយកព័ត៌មានកីឡាអន្តរជាតិដែរនិយាយអំពីចាំមើលថាតើ Chelsea អាចយកឈ្នះក្រុម Frankfurt បានដែរឬអត់ការប្រកួតពានរង្វាន់ទ្វីបអឺរ៉ុប Europa League បានឈានចូលមកដល់ក្នុងវគ្គពាក់កណ្ដាលបច្ចុប្បន្នហើយដោយតម្រូវឲ្យក្រុម Chelsea បាត់ទ្វារកីឡាដ្ឋានទទួលស្វាគមន៍ក្រុម Frankfurt នៅយប់ថ្ងៃប្រហោះវេលាម៉ោង2រំលងអាធ្រាត្ររំលឹកការពីការប្រកួតជើងទី1នៅក្នុងទឹកដីរបស់ប្រទេសអាល្លឺម៉ង់ក្រុម Chelsea មិនអាចយកឈ្នះទៅលើក្រុម Frankfurt បាននោះទេដោយបានត្រឹមតែលទ្ធផលស្មើគ្នា1ទល់នឹង1បើយោងតាមការសន្និដ្ឋានរបស់ក្រុមវិភាគបាននិយាយថាក្រុម Chelsea នឹងយកឈ្នះទៅលើក្រុម Frankfurt ក្នុងលទ្ធផល 2-1 ហើយឡើងទៅអង្គុយចាំវគ្គផ្ដាច់ព្រាត់បន្តបាទសូមអរគុណសម្រាប់ការតាមដានរបស់អ្នកទាំងអស់គ្នាសូមកុំភ្លេចចុច Like Subscribe Channel Sporting News របស់យើងខ្ញុំផងបាទសូមជម្រាបលាសូមអរគុណ